បងប្អូនដែលគាត់រកលុយពី Facebook ដែលលុយមិនទាន់គ្រប់100ណាឥឡូវយើងទៅមើល pay out ទាំងអស់គ្នាបាទចុចមកកន្លែងគណនីទូបាទ pay out ចុចចូលត្រង់ហ្នឹងមកបាទនេះនៅពេលដែលលុយយើងមិនទាន់គ្រប់100ណានេះតែកន្លែងហ្នឹងគឺវានៅលឿងអញ្ចឹងឯងបើសិនណាជាលុយយើងរកបានគ្រប់100កន្លែងហ្នឹងគឺវាបាត់ពណ៌លឿងហើយបងប្អូនឃើញអត់ជាក់ស្ដែងគឺលុយរបស់ខ្ញុំមិនទាន់គ្រប់100ទេទើបតែបានចំនួន22ដុល្លារ22ដុល្លារអញ្ចឹងមិនទាន់គ្រប់100គ្រប់ចំនួនដែលត្រូវដកទេអញ្ចឹងហើយ Facebook ដាក់សញ្ញាពណ៌លឿងដាស់តឿនយើងផ្ដល់ការជួយដំណឹងឲ្យយើង ថាលុយ22ដុល្លារហ្នឹងមិនទាន់អាចដកបានទេតោះតែគ្រប់100ដុល្លារទើបអាចដកបាន។